ជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំធ្វើការ reply comment បងប្អូនម្នាក់ដែលគាត់បានសាកសួរអំពីរបៀប add try D មកកាន់ try C វិញនៅក្នុងវីដេអូនេះខ្ញុំមាន try C មួយក៏ដូចជា try មួយទៀតឈ្មោះ E ជា try ដែលបានបំបែកចេញពី try C អញ្ចឹងដើម្បីយើងធ្វើការ add try ចូលគ្នាបានគឺជាប្រភេទ try បើ ASD គឺប្រភេទ ASD បើ HD គឺប្រភេទ HD តែមួយដែលយើងធ្វើការបំបែកយើងមិនអាចធ្វើការ add ចេញពីបន្ថែម try ចេញពី HD ចូលមក ASD try C របស់យើងបានទេគឺវាខុសគ្នាអញ្ចឹងបងប្អូនមុននឹងធ្វើតាមវីដេអូនេះគឺត្រូវតែប្រកាសថាកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាដែលមាន try នឹងគឺ try តែមួយ HD តែមួយឬក៏ ASD តែមួយដែលយើងធ្វើការបំបែកចេញមកជា try D ហើយយើងចង់ត្រឡប់ add try នឹងទៅកាន់ try C វិញមូលហេតុដែលយើងធ្វើការ add នឹងភាគច្រើនអាចថាយើងប្រើប្រាស់នៅ try C ពេញគឺដូចជាការដំឡើងនៅកម្មវិធីច្រើនអញ្ចឹងយើងត្រូវការទំហំឬក៏ space បន្ថែមក្នុង try C អញ្ចឹងយើងត្រូវការ add try ដែលយើងបានបំបែកនឹងចូលមកក្នុង try C វិញដើម្បីធ្វើការទាញចូលមកក្នុង try C វិញអ្នកទាំងអស់គ្នាត្រូវមានកម្មវិធីមួយឈ្មោះថា AOMEI partition ដែល assistant នេះpartition assistant ហ្នឹងគឺយើងធ្វើយើងដំឡើងមកដើម្បីជាជំនួយក្នុងការទាញ try នឹងចូលមកក្នុង try C វិញបាទយើងបើកមកកម្មវិធីនឹងវីដេអូមុនគឺខ្ញុំធ្លាប់បានបង្ហាញរួចហើយប្រសិនបើបងប្អូនមិនទាន់មានកម្មវិធីនឹងទេអាចទៅ download បានតាមរយៈវីដេអូមុនដែលខ្ញុំបានបង្ហាញអំពីរបៀបដំឡើងកម្មវិធី AOMEI partition assistant standard នឹងបានបាទបន្ទាប់ពីយើងធ្វើការបើកមកយើងចូលមកមើលឈ្មោះ try របស់យើង try C ហើយនឹង try D ឬក៏ try E ដោយសារតែវាអត់ចេញឈ្មោះហ្នឹងគឺដោយសារវាមាន partition ផ្សេងមួយទៀតអញ្ចឹងហើយដើម្បីយើងអាច add ចូលបានគឺយើងត្រូវឆែកមើលសិនថា try E ឬក៏ try D របស់យើងនឹងមានទិន្នន័យទេបើមានយើងគួរតែ backup វាចេញដើម្បីជៀសវាងការបាត់បង់ទិន្នន័យរបស់យើងអញ្ចឹងហើយដូចខ្ញុំអញ្ចឹងអត់មានទិន្នន័យទេអញ្ចឹងយើងត្រឡប់មកវិញនៅក្នុង try E នេះគឺយើងត្រូវធ្វើការលុបវាចេញសិនតបមកយើងអាចធ្វើការ add បានហើយយើង right click លើ try E ហើយយើងលុប delete partition quickly delete partition without writing data យើងចុច OK បន្ទាប់ពីលុបវានឹងចេញ unallocated អញ្ចឹងហើយយើងអាចធ្វើការ add try នឹងចូលមកក្នុង try C បានយើងចុចលើ try C right click យើងយកពាក្យ merge partition បន្ទាប់មកយើង tick លើ unallocated បន្ទាប់មកចុច OK វានឹង add ចូលបន្ទាប់មកយើងត្រូវ process ចុងក្រោយមួយទៀតគឺយើងចុច apply ហើយចុច process ហើយចុច yes វានឹងធ្វើការ process ក្នុងការ add try D ឬក៏ try E នឹងចូលមកក្នុង try C ចុច OK ហើយយើងត្រឡប់ទៅមើល location try C របស់យើងឡើងវិញវានឹងឡើងបានទំហំប៉ុណ្ណឹងអញ្ចឹង try E ឬក៏ try D របស់ខ្ញុំបានបាត់ហើយដោយសារតែខ្ញុំលុបចេញហើយយក space ដែលសល់នឹងបន្ថែមចូលមកក្នុង try C សូមបញ្ជាក់ផងដែរមុននឹងធ្វើការ add នឹងអ្នកទាំងអស់គ្នាត្រូវប្រកាសថាបាន backup ទិន្នន័យចេញពី try D ឬក៏ try ដែលយើងបំរុងនឹងធ្វើការ add ចូលមកក្នុង try C របស់យើងកុំឲ្យបាត់បង់ទិន្នន័យ
នឹងគឺសូមបញ្ជាក់សម្រាប់ទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកទាំងអស់គ្នាមុននឹងធ្វើតាមវីដេអូរបស់ខ្ញុំអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាបើមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទ